ដល់មកលើចំណែកប្របាយទឹកទី14 5 4
បាទដូច្នេះចេញអ្នកតាមរយៈការបំពងចោលការប្រគួតបាទចេញយើងបានត្រូវមានការបំពងគោលភៀវមើលមើល